thông cái lấy thông mốc đi tới ấy vậy rồi vì ở nó đang dư đài mình tích khai nó trong ឆ្នាំមកវាអីខែ6ចង់ចូលឆ្នាំមកវាវិញហ្នឹង6ខែ6ដាក់តាំងពីទូចទូចប៉ុនប៉ុនដល់ប៉ុនកូនដៃផងឥឡូវឡើងចូលមួយឆ្នាំហើយគ្នាមួយពីរខាំបោបោឯងប្រកងក្នុងស្រុកក្រៅស្រុកគឺល្អៗដូចគ្នាទេតែនេះក្នុងស្រុកប្រាប់បងប្អូនអ្នកអត់ចង់បានប្រកងក្រៅស្រុកតាក់ទងអាក្នុងស្រុកមកនេះសល់មិនដល់2000ក្បាលទេចាក្រៅស្រុកលក់អស់ឥឡូវនៅសល់ក្នុងស្រុកម្ដងជួយគួរឆាប់ហើយម្រាយអាងនេះស្ដាច់អាង100រៀបស្អិត20អត់ភ័យអានេះអានេះកដាលងំយងំដល់ហើយចុះផាយប្រេះអូកូនប្រកងចុះមកនេះមានសូឡាដែរចែកគេហូរទៅនោះច្រើនប្រកងហើយតែគេអ្នកធ្វើស្រែគាត់ស្ទងក្នុងអាងបកងក៏សឹងបានមួយក្រុងហ្នឹងលើកឲ្យទីមើលមកច្រើនណាស់ដឹងហូរទៅកណ្ដាលអីណាទៅនៅលើដាក់លីក្រុងតែ2ជាន់ទៅដាក់វាដាក់ស្រាយនៅពីលើនឹងបានគ្រប់2000គេអត់នេះបកងអ្នកនៅក្នុងកប៉ាល់គេចាំបាននៅគេឲ្យជួយលក់ឲ្យនៅរកអតិថិជនបានហើយបាទចូលមកបាទមើលតែមកអានោះរកអាទូចទូចទូចមើលមិនសឹងឃើញប៉ុណ្ណេះមើលមិនសឹងឃើញអូមើលមិនឃើញឯងកូនមើលឃើញអីបានមកមានមកអានកូនបកងពីយ៉ាងនេះអញអត់វាសបោអាប៉ិនប៉ិនណាស្រួលជាងសេរីអាយខាងស្អាតគេយកបាទនេះវាដឹងថាធំជាងធំទៀតចឹងមានតែធំអានេះវាធំជាងអានេះគេរកអាទូចឹងអត់មានអាទូមានតែធំលក់ធំហ្នឹងចឹងអានេះវាមាន3ប្រភេទបីធឺហ្នឹងហើយជិះតែចាក់ដាក់មកឲ្យតែនិយាយសិនមកវាអញ្ចឹងវាបាក់ផងយើងបូមរោមើលហ្នឹងអញ្ចឹងពេលនេះហូតតែហ្នឹងខ្ញុំខ្លាយបាទខាងនេះវាសបោនេះនេះអាទូខ្ញុំរើសអាធំធំខ្ញុំដាក់ចូលគ្នាមួយទៀតនេះបកកងអ្នកនៅភ្នំសពៅនេះបកកងចំក្នុងស្រុកតម្លៃដូចតែក្រៅស្រុកដែរទេអាយ៉ាក្រៅស្រុកមកងាប់80%មកពីអ្នកចំទេអាហ្នឹងមិនមែនមកពីក្រៅស្រុកទេកងមកពីណាក៏វាល្អដែរនិយាយទៅតែយើងយកមកវាយើងលើយើងអ្នកចំតើអ្នកចំកើតទៅបន្ទោសបកងឡើយទៅបន្ទោសអីតែបកងវាមិនកើតក៏មិនដឹងបន្ទោសទឹកអ្ហ្មិចដែរកងវាអន់ទៅទឹកអ្ហ្មិចក៏វាងាប់ហ្នឹងហើយបើបកងល្អដូចខ្ញុំយកមកឃើញហ៎ដាក់ទឹកយើងមានអីងាប់នោះថាត្រីស៊ីអស់នៅសល់3ក្បាលលោកតបងមិញបាន3ក្បាលធំធំមកបងបងនោះនោះត្រីអត់បកងគឺតបងមិញទៅយួរត្រីបងព្រឹកលោកបាន3តែមើលបានខែអើយបាន3ក្បាលនេះមានតាមទំហំហ្នឹងប្រវែងមានចាប់ពី1003ឡើងទៅដល់2000ចាំមានតាមធ្វើវាប្រវែង3សង់ទីម៉ែត្រ5សង់ទីម៉ែត្រ6សង់ទីម៉ែត្រចង់បានយូរណាដាក់លេខមកដាក់ទុយខ្ញុំចាក់អញ្ចឹងដាក់មកនេះបាញ់ទឹកឲ្យអស់អាខ្មៅអាចនេះនេះបានទឹកលៀងវាអស់មិនថាមកអូទៅយកហើយមកបោទឹកខ្ញុំនៅក្រទឹកចង្អុលទៅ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